តនហុនរីករាយទស្សនាដូចតទៅចាំមើលតែចេញទៅវិញគ្មានរួយខ្លួននេះនៃវៃស្គរតាមទៅយកវៃដល់ផ្ទះវៃស្គរនិយាយវាថាប្របាក់ចិត្តរងថ្ងៃសង្ឃឹមថាការប្តីមរស់នៅស្រួលយកប្តីស្រួលមានម៉ែក្មេកឪក្មេកធ្វើឲ្យចំណុកចិត្តទីបំផុតមានណាបង្រើគាត់ឲ្យមិនត្រូវចិត្តទៀតលើនឹងរកវិធីអីកម្ចាត់យាយតានោះចេញនេះដឹងគិតធ្វើមិនឯងណាឯងនិយាយតិចសអើយបាទឯងធ្វើស្អីគេបាទឯងមិននេះមើខ្ញុំចង់សួរឯងមួយនេះនិយាយចេះតែចឹងហ្នឹងមិនអញអស់កម្លាំងហ្នឹងឯងណាហងៃខ្ញុំហត់ចឹងណាហត់ទាំងអស់គ្នាតាមែននេះខ្ញុំហត់ណាបង្រើម៉ែឪហៅហៅអ្នកណាហើយហៅតាបង្រើម៉ែឪអ្នកឯងគាត់មិនត្រូវចិត្តខ្ញុំទេគាត់ថាហូបឆ្ងាញ់ខ្ញុំស្លនោះមិនឆ្ងាញ់ហើយគាត់រើសចំណៃណាខ្ញុំគាត់ចិត្តមិនត្រូវទេនេះហើយឪវិញខ្សែភ្នែកមិនល្អដាក់ខ្ញុំទេនេះខ្សែភ្នែកមិនល្អមើលញ័យម៉េចចាមិនក៏ថាគាត់ខ្សែភ្នែកមិនល្អគាត់មើលឃើញគេគាត់ល្ងិតអូភ្លេចមែននេះកាយវិការគាត់ឯងការគាត់ធ្វើដូចមិនពេញចិត្តខ្ញុំទេឲ្យហូបនោះមិនពេញចិត្តហូបនោះមិនពេញចិត្តហើយគាត់រើសចំណៃណាអ្នកនេះខ្ញុំធ្វើជាប្រពន្ធអ្នកឯងខ្ញុំមិនដែលបានស្រួលចិត្តទេណានេះអ្នកចឹងណាអ្នកឯងរកវិធីអីកម្ចាត់ម៉ែឪអ្នកឯងចាញ់ណាខ្ញុំធុញខ្ញុំធ្វើប្រពន្ធអ្នកឯងមិនដែលបានស្រួលទេអត់ដែលបានស្រួលហើយម៉ែវិញពេលខ្ញុំលើកម៉ែប្រគេនណែអ្នកម៉ែអុកភុះភុះដាក់ខ្ញុំអើចឹងផងហើយគាត់ធ្វើចេះតែស៊ីឆ្ងាញ់អូជើងខ្ញុំអាខ្ញុំធ្វើកាយវិការឲ្យឯងមើលធ្វើកាយវិការមកធាក់ខ្ញុំវិញគាត់ថាអុយដឹងតែធ្វើមហូបឆ្ងាញ់កូនប្រសាម៉ាក់ម៉ាក់នេះយើងមិនឲ្យកូនប្រុសយើងទៅស្រឡាញ់ទេគាត់ធ្វើអញ្ចឹងទៀតណាស់នេះហើយពេលខ្លះខ្ញុំលើកទឹកខ្ញុំឲ្យគាត់ធាក់ខ្ញុំចឹងអូយគាត់ធាក់ខ្ញុំចឹងទៀតអ្នកឯងមើលចំសុំតូនអ្នកខ្ញុំមិនមែនចង់ប្រើដៃជើងទេតែបើខ្ញុំមិនធ្វើអញ្ចឹងណាអ្នកឯងអត់ជឿខ្ញុំទេហើយឪនោះវិញក្អេងខ្អាងណាខ្ញុំប្រាប់ទៅអ្នកឯងដូចខាត់ចូលក្អមចឹងលេងធ្ងន់ចឹងហ្មងអូនិយាយពីឪនោះវិញខនតែឮសូម៉ែថាចឹងវិញដើរចាស់ដើរឡើងដាក់ខ្ញុំចឹងទៀតណាអ្នកដើរធ្វើចឹងធ្វើចឹងហើយធាក់ខ្ញុំទៀតធាក់ចឹងទៀតហើយខ្ញុំយំអ្នកអើយអ្នកឯងអត់នៅខ្ញុំពិបាកចិត្តណាស់នេះចូលចោខ្ញុំទំដឹងអូនឯងជើងធ្ងន់អ្នកអាអ្នកឯងយកម៉ែឪអ្នកឯងធ្វើមិនក្តៅចេញពីខ្ញុំទៅខ្ញុំធុញគិតមិនហើយចេះតែអ្នកអេអាចប់គុកអឺអូសុំតូនណាអ្នកភ្លេងគាត់ភ្ញាក់មែនតើភ្ញាក់មែនទេណាណែធ្លាប់ពុទ្ធោអញ្ចឹងអាវាចង់ឲ្យអញជេរអ្នកអាចេះទៅម៉ែឪអ្នកឯងហូបច្រើនណាបងម៉ែនោះវិញធាត់ដូចបាវឆ្នោតហើយឪនោះវិញនិយាយពីថាសាច់អ្នកទលុកហត់តែខ្ញុំហ្នឹងទុកក៏មិនចំណាញ់ដកចាញ់ក៏មិនខាតដែរចាឡូវអូនណាយឲ្យបងគិតហ្មិចគាត់ជាឪពុកជាម្ដាយឲ្យបងយកតែបោះចោលអេស្អីគេបងអ្នកឯងមិនយកម៉ែឪអ្នកឯងយកតែបោះចោលខ្ញុំទៅនៅផ្ទះខ្ញុំវិញហីណោទៅផ្ទះខ្ញុំមិនដែលធ្វើអីហងគួយសិនមកណប់ខ្ញុំមិនចង់ពីម៉ែឪឯងទៅវិញអញអស់ឲ្យហូបហ่าអ្នកឯងយកតបោះចោលហើយអគួយសិនមកណប់អ្នកអាចធ្វើមិនក្តោយយកកុហកគាត់ទៅឥឡូវចេះបើគាត់មិនព្រមចេញយកកុហកគាត់ទៅនេះទៅនោះទៅកុហកទៅណាថាទៅដើរលេងប៉ុនកឋិនប៉ុនអីទៅប៉ុនទៅមើលគេប៉ុនកម្មវិធីអីធំធំទៅឥឡូវចេះស្អែកហ្នឹងមាននយោគាត់ទៅក្នុងព្រៃហីប៉ុនយើងប្រាប់គាត់ថាទៅប៉ុនណាហ្នឹងហ៎ណាទីចឹងទៅហ្នឹងតែគាត់ងាយជឿយើងទេប៉ាន់ទៅដល់ហ្នឹងអាលោកចុះបើឈរគាត់មករកផ្ទះឃើញវិញគាត់មិនដែលគាត់មិនដែលរកឃើញយើងទៅដាក់ឲ្យព្រៃជ្រៅទៅ
ៅរក់អាម៉ែឲ្យខ្ញុំទុកមិនចំណាញ់ផងហូបច្រើនចង្វាប់អត់ទេអត់ទេអត់អត់ខ្ញុំទៅវិញណប់ធ្វើតាណប់ណប់ឯងអត់នៅអញបានអីហូបខ្ញុំហត់ទៅណានីនិយាយពីម៉ែឲ្យអ្នកឯងញ៉ែញ៉កចេះចង់ចេះចង់ឥឡូវចេះបងគិតឃើញយកគាត់ទៅដល់ក្នុងព្រៃដល់ព្រៃជ្រៅយើងធ្វើជាចោព្រៃប្លន់ចាំទឹកដល់ខ្ញុំគិតទៀតតោះចាំដល់លោកហក់គាត់ឲ្យគិតជាយើងទៅយកគាត់ទៅមកអើយកទៅហ្មងអ្នកតាដីហាហាហាសោយសោយតាគាត់សោយតាទេទេសោយតាមតាឯងហ្នឹងអ្នកតាឯងខែអាសាទឹកដីបាទខ្ញុំនេះថែអាសាព្រៃតែខ្ញុំឆ្ងល់ឆ្ងល់ម៉េចតាឯងថែរសាព្រៃព្រៃក៏ដោះពីដីដែរចុះផ្លែឈើពេលបាទមិនដែរឲ្យខ្ញុំស៊ីមួយម៉ាត់ទេណាតាឯងខ្ញុំគិតណាស់ខ្ញុំចង់បេះផល្លានុផលនោះឲ្យអ្នកតាម្ចាស់ទឹកម្ចាស់ដីដែរប៉ុន្តែទៅអាស្វាសិតផល្លានុផលផ្លែឈើ36មុខអីអានោះការទេតែខ្ញុំមកគុំអាស្វាហ្នឹងគុំនោមក្តៅខ្ញុំហ្នឹងមើលមើលហៅអាស្វាមើលមកវាអេះចុះអានោះអើយលាក់ដីងាប់ឡើយឃើញហ៎ផ្លែឈើវាស៊ីអត់អស់ហើយវាបេះអូចឹងមកពីអាស្វាហ្នឹងឯងអាស្វាហ្នឹងចឹងបានឯងដែរបានមួយម៉ាត់រឿងអីក៏បញ្ចោអូនអូនទៀតមួយមុខអើយអញតែតែតែចឹងតែខ្ញុំយើងវាសិតតែមានមុខងាររៀងខ្លួនមិនចឹងហើយស្លេកឯងគួរគិតផងណាបានផ្លែបានផ្កាមកហ្នឹងមិនដែលដល់លោកតាដីមួយម៉ាត់ទេណាណែឡើយស្គមមកណាអាស្វានេះសួរអាស្វានេះខួបប្រាំងខួបភាសាវាបេះបង្រីកបផ្លាញ់ចោលហ្មងនិយាយមកញាក់មុខញាក់មាត់អីមិនខ្លះមើលស្វាដែលស៊ីបាយណាស៊ីតែផ្លែឈើហ្នឹងហើយចុះកុំឲ្យតាមចាស់ដីម៉ាត់ផងចុះហូបបាយហូបអីទៅហូបបាយអីតាចាស់ទឹកចាស់ដីជួយគិតខ្ញុំមើលចាស់ដីខ្ញុំឥឡូវនេះកំពុងតែមានស្នេហាស្អីចំណាស់ហ្នឹងឯងស្នេហាទៀតស្មោតអត់ឯបេះដូងអីអូពុទ្ធោប្រធាងហើយឆ្លាញ់គេម្នាក់ហ្នឹងអូយអត់បាយអត់ទឹកណាគេណាគេឆ្លាញ់ណាគេបើអញប្រាប់ឲ្យធ្វើធ្វើមេបាទៅឆ្លាញ់អ្នកណាក៏ដោយអាស្វាខ្ញុំធ្វើបានហ្នឹងអាស្បាត់មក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 និយាយណាអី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 មកមកមកម៉ាត់ណាម៉ាត់ហ្នឹងខ្ញុំនិយាយមួយម៉ាត់បានលើហ្នឹងអើធ្វើមេអីសឹកមានស្នេហាឲ្យកូនចៅគេខាងណាណាកូនក៏ដឹងទេកុំប្រាប់ថាកូនព្រាយក្បាល8អីអូខ្ញុំមិនប៉ែតៃទេណាគេកុំតែដឹងទេចុះអ្នកតាដែលទៅឆ្លាញ់មនុស្សធនាធំបាក់បដាតន់តែនៅដើមពូដើមចង់បង្កើតកូនបង្កើតចៅតតកោការពារព្រៃឈើយើងហ្នឹងតែអ្នកតាឯងត្រូវគិតតាំងស្វាក៏គិតដែរឥឡូវយើងខែយើងខែដឹងខែអីហ៎ខែធ្លាក់ភ្លៀងណាមែនអត់យើងត្រូវបំផុសឲ្យបងប្អូនប្រជាពលរដ្ឋយើងថែរក្សាសុខភាពទាំងអស់គ្នាណែនេះមូសខាំណែយើងត្រូវដាក់មុងនេះដាក់គ្រុនឈាមគ្រុនចាញ់នេះធ្វើដូចគ្រួសារខ្ញុំហ៎ហូចត្រូវចេះអនាម័យអឺចេះអនាម័យហូបចុកអីក៏ដូចតែស្លេកឯងខ្ញុំឃើញបាយស៊ីទៅទេទេអូយអែអែផ្ទះខ្ញុំថែរក្សាបានទាំងអស់តែអនាម័យចឹងពុនទៅណាអស់ហើយពុនកូនខ្ញុំហ៎ហ្នឹងហើយងាប់អស់ហើយដោយសារវាមានបົດពិសោធន៍ផ្ទះខ្ញុំបាទខ្ញុំខំប្រាប់អ្នកជំនាន់ក្រោយឲ្យយកតម្រាប់តាមត្រូវចេះអនាម័យអឺមិនយ៉ាងឯងនឹងសាប៊ូឬក៏ផេះផេះអើឥឡូវបង្ហាញពីកដាតិចមកថាអ្នកស្រឡាញ់ហ៎ឡាច់ណាគេអេដល់អត់ជឿឆ្លែកទេវ៉ៃអឺលោកតានៅជុំគ្នាល្អណាអឺទេតាអូអាស្វាណានឹងដែរនឹងហ្នឹងខ្ញុំស្មាអាស្វាទៅតាមឈើបាត់ហើយនឹងហ្នឹងខ្ញុំនៅម្នាក់អាចអត់សុខចិត្តតែមកកន្លែងលោកតាតែមានគ្នាស្លេកកុំប្រាប់ថាម្នាក់ហ្នឹងណាស្លេកអឺបងស្វាអឺមិនហ្នឹងអូរត់តែកេះមិនហ្នឹងអានេះវារត់អុចអីកេះកេះកេះថ្ងៃនេះសុបាយចិត្តទេហ៎បាយចិត្ត
ោខ្ញុំយកមករងៃហ្នឹងអឺឲ្យខ្ញុំម៉ែមិនស្លេងអឺខ្ញុំជូនលោកតានោះរីអាចចាំញ័រទៅត្រឹកតាខ្ញុំប្រាប់ថាឲ្យខ្ញុំធ្វើចៅមហាឲ្យម្នាក់ហ្នឹងណែស្វាស្បត់ហ្មងណាស្បត់ហើយណាចង់តែប្រែហ្មងបងស្វាខ្ញុំចង់និយាយមួយបងតិចចង់សួរបងថាខ្ចីញិញអើបើសិនជាមានគេស្រឡាញ់យើងយើងធ្វើមិនចំពោះគេទៅឡានណាទៀតចុះខ្ញុំមិនតមានអ្នកស្រឡាញ់ណាខ្ញុំថាបើសិនជាមានគេស្រឡាញ់ខ្ញុំខ្ញុំត្រូវធ្វើមិនទៅមិនស្រឡាញ់គេទៅអត់អត់ខ្ញុំស្រឡាញ់គេវិញឯងស្រឡាញ់ទៅអត់អត់អត់អីទេណាអីតាហ្នឹងអីតាហ្នឹងម៉េចតែមើលទៅវិញខ្ញុំខ្ញុំចង់ថាខ្ញុំនៅម្នាក់ឯងក៏វាមិនកើតណាខ្ញុំខ្លាចមកមានគ្នាទៅអត់អីហេស្រឡាញ់ណាគេចុះអើយនៅចិត្តចិត្តហ្នឹងមិនឆ្ងាយទេនៅចិត្តចិត្តហ្នឹងតាណាគេបងអាចធ្វើអត់ដឹងឯហ្នឹងសំបងឯងបាទស្វាថាគេស្រឡាញ់វាហ្នឹងអូគេធ្វើជោបងឯងចូលចិត្តខ្ញុំអត់ចូលចិត្តខ្ញុំក៏ចូលចិត្តបងឯងដែរហើយខ្ញុំមកស្រឡាញ់បងស្លេកយូរហើយលោកតាស្លេកអូនូខ្ញុំមានចិត្តលើគាត់អាណិតគាត់ស្លេកអាយើងមើលវ័យផងអីយើងឯងចាស់ក្រាំងគេក្មេងខ្ចីល្បុកឯងទៅលោកលាន់អីធ្វើម៉េចគូគ្នាឥឡូវអញ្ចឹងទៅកុំអោយខាត់ពេលយូរបងស្វាធ្វើចៅមហាអញមួយបងស្លេកទៅស្រឡាញ់មែនចាគាត់មិនស្វាតាញ់ឲ្យពូហ៎ឲ្យខ្ញុំឲ្យពូហ៎ឲ្យពូអើណហើយចុះបើចង់ឲ្យណាយើងទៅទៅហ្មងឲ្យគាត់ឲ្យពូអើឡូវនេះអស់អោដៃជះណាអញ្ចឹងអញធ្វើចៅមហាមែនតិចបាបហ៎វៃចាស់ហាចាស់ណាស្លេកចាស់ណាឲ្យពូវឹបវឹបអញ្ចឹងឯងក្តីស្រឡាញ់គេមិនប្រកាន់វិញអោដៃជះថ្ងៃនេះជាពលាបានថ្ងៃនេះថ្ងៃជាពលាល្អភូមិកោបធោនេះដាក់ក្រុងលៀនតាចាស់ស្រុកឥឡូវស្លេកយ៉ាងកញ្ចាស់នេះហើយនឹងនាងដល់ខ្ចីលពុកលវេតលវុនទុនល្មើយណាមើលទៅត្រូវខ្ចោលបាក់រំភើយអាចចង់ចូលស្អីវិញបើចឹងទេឲ្យតិចតិជុំចម្រុងបម្រើតរៀងទៅអើយសាធុសាធុសាធុអស្វាឲ្យពោតិចមកឲ្យពោក៏បានដែរមើលមុខដូចអត់ស្រួលមិនខ្ចីហើយអាចបើតិចមកមកថ្ងៃមានអីចង់ដែរខ្ញុំអត់កុំទឹកភ្នែកណាសវ៉ាអញអីចាក់នេះហេតើបានមកពីណាខ្មៅងុលនោះឈាមខ្មៅមួយតាំងស្រងអណាថាកូនអើយស្វាស្វាឲ្យពោមិនអើឲ្យពោលាក់ទាំងពីរចាប់ដៃគ្នាព្រាត់ត្រាស់ហេអាក៏ទំខែបាទស្វាប្រាស់ហ៎មិនបងឯងពូខ្ញុំចឹងពួកដៃគ្នាឯដៃស្វាចេះឲ្យពូឯងតោះអឺឡៅចេះបថោងតោងស្បែកចូលសំចាំបានណាតោះផ្លេចស្វាកុំតូចចិត្តណាតោះអឺចឹងបើធ្វើម៉េចបើគេថាគូព្រេងគេមកមកកុំតូចចិត្តបងតោងស្បែកដែលការភ្លាមសំណេកភ្លាមគេចាត់ណាទីហោតាឲ្យពូតោះមកនិយាយសិនឯងបងស្វាតោះមកមកមកទៅក្នុងវិញមកអឺរើសទៅរើសទៅរើសជោគមួយឡើងតោះកូនអើយគេទៅចោលយើងហើយតែបុកអត់ដើរតាមខ្ញុំបុកណាចិត្តតឡែកបុតគេឲ្យបុកបាននាំអោមកឆ្ងាយមែនកូនតែទៅប៉ុនគេពុកចិត្តដល់ប៉ុនគេហើយពុកយូរពេកមើថ្ងៃណាញ់ទាន់បានស៊ីបាយទេណាកូនអើយមើអីមិនឃើញសោះវ៉ៃអប់អើងឹតឈឹងហ្មងណាធុញណែអើច្រើនខ្ញុំហេវបាយណាមនាងអើយកុំមាត់ឯងអើយកុំឲ្យកូនរបាក់ចិត្តណាកូនគេនាំឯងទៅដើរលេងផ្សារឯងទៅប៉ុនពុកប៉ុនគេប៉ុនបច្ច័យ4គេធ្វើហ្នឹងម៉ាតាហីបាច់និយាយអីចឹងណៃទេវៃមើលឃើញទេនេះដល់ស្ទីដល់ក្តារផ្លូវឯងពុកអើយបើដល់អ
บ้ากลายสงัดนะจ๊ะรวยจึงนาโกนเอ้ยยอมบ้าเออตาเอ้ยกลายนี่กะลุกพอมมาไอ้ย่ากะลุกไอ้กำดาสตีบไอ้ยัดปะดองตุยตุกตุยไตรเคยเบียนไรเคยนี่มือแม่ไงเนาะมืออ่าก็เอาไม่ก็กลายบนกิจง่ายไหมก้นดาวมาปะดาทมอยชื่อบนกิจง่ายนะปุ๊กดาวมาปะดาวดาวเลยเอ้ยอันเต็ดอะกันไม่เสร็จตะกะโกนดูตะพักติดมะโกนในกระดาษเงินเนี่ยขมิ้นตะนาแต่ไม่นึกน้องเปรย์น้องเปรย์ไม่อดตะกี้ไอ้เจ้าอู่ตวงของไอ้โกนบาดเจ็บนะเองหุ่ยบัวตาเอ้ยไอ้กี่โกนไอ้กี่โกนไอ้กี่ไทยไทยไทยมีเรื่องไอ้โกนนอบแล้วเธอมันติดอะไรที่ไม่เออรู้จึงไอ้ยังตรอมนะกูนกอมฉลุคนนี้เจ๊คนี้กูนจังยัยท่าเออให้แม่จ้าห้อยจีสลับรวยเต้ยิ่งงอกรวยจีสลับรวยสลับรวยเต้ตาเนี่ยละมองแล้วเธอมันไอ้กดงอกมองตั้งตุ๊กเจ้าใส่กันนี่กดรถเตี้ยคืนอยู่มั้งโอ้ยฮะไอ้เคลียนบายอะกูนอะไรเจ๊ตั้งกอมหมดเธอมัดไปกดเต้าไอ้ชิงสลับเฮ้ยประมาณกัดใจเนี่ยใจเลยอ่านังเปล่าตำไรไอ้ก้อนไอ้กบอาหมดเธอเจ้าพลิงตบตบอันมาตำไรเจ้าพลิงตาก็เตยเจ้าย่อมมาคลายเอ้ย่อมมาแจ้บังไอ้เปลี่ยนย่อมตั้งย่อมมาแจ้หรือย่อมเธอใส่เจ้าพลิงเออบังไอ้ใส่เจ้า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 สาวยักษ์จะไอ้ปรางย่อมลื้อใส่เจ้าลื้อมาเอาเอาลื้อไอ้ปรางย่อมมาใส่ไหมเจ้าเจ้าฮะกุ้งเหยียดไหมเธอมาจังไอ้ตาไอ้ก้นไอ้กี้บ้าอะไรปุกเจ้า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 อุ้ยปลื้มกบาลอะไรไอ้ใส่ไหมผมเรียกไอ้มิดเจ้าพลันเจ๊ใส่มาดำจำเลยยังไงลูกไอ้ลูกไอ้ก้นเจ้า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 กับผู้บาปคนโยมเจ้ากับผู้บาปคนโยมไอ้คนรถตะโกนรถตะโกนรถตะโกนกูเกิดพี่เอาคนรถตะโกนเอาจับเจ้าชัวร์ไปคนรถตะโกนเอาจับเจ้าชัวร์ไปคนไอ้รถตะโกนรถตะโกนเข้ามานี่รถตะโกนรถตะโกนรถเลื่อนนะโกนรถเลื่อนนะโกนไอ้เลื่อนก็มาเจ้าเจ้ารถเลื่อนนะโกนสำหรับเราไอ้เจ้าสำหรับไม่กุมสำหรับเจ้าตื้อจะงอละเจ้ารถเลื่อนโกนรถเลื่อนเจ้าจับงอเจ้าเอ้ยโอ้ยโอ้ยไอ้สงัดไอ้ยายเวียสงัดไอ้อุ้ยสงัดกันไว้ไอ้กันไว้ตาตาอุ้ยโกนจังรถรวยใจไอ้เนี่ยมีรถรวยใจเออโกนอะไรโกนนะโกนอะไรโกนนะโกนนะโกนอะไรโกนนะไอ้ขับเบอร์อะไรโกนนะเออเจ้าเออเจ้าตัวมาได้ไอ้เออตัวทางโกนเออเออโกนไอ้เอาไปนะโกนอุ้ยมอตาเนื้อก็มอตาก็มอดนู่นนะห้องไอ้งาโอ้ตามยืมมาไอ้ขมเอาจ้าขมเอาไอ้งาโอ้ตามยืมมาไอ้เมาดอกจอมกระดามกดอกกระดานั่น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 
Ý, mấy ba này đâu này vậy anh? Prang miên chuan. Vô anh tới mấy? Prang chua ba nó. Ơi, khọt thẹ máu cõi ba đây. Chơi nút chơi. Chôm. Nè, thầm răng ạ. Đau không anh, đau đây. Chôm. Ê. Rê thầm cái đá đi. Chôm. Tới. Chôm. Đã khăn đây bằng sai lư. Chúng Maria, Maria này hot nơi á. Đại là khơi thưa ai phong hot nu hot. Sao cái này? Hả? Cái gì? Còn chưa tới đây bữa nào phải giật anh ho. Chắc ngọp lắm. Nè. Ô vâng lời vâng. Bật công tạ với ho anh ho lang lơ bật lên. Bật tin công tạ cho. Bạn. Maria này dương hot nơi nâng mơ bằng chi chmu. Mà nút lúc đã sắp chứ bằng to bằng tuộp. Ủa tụi mình là ơi. Đó chụp xong. Anh ra thả anh bắt công tạ bia. Chôm. Cậu bay. Ồ anh tư. Bạn. Anh sang sai mình tao nè. Sắp dư này dây. Bạn. Mà nút lúc chết đã sắp chứ bằng to bằng to bằng to bằng tuộp. Dương nè. Rồi vô lưng sang bằng chi chứ mua. Cái miên bên tầm nê tầm mơ một con nhìn không. Anh không toàn chụp vào lên nọ. Ôi mơ anh không? Chụp bây ta nè. Đã, nhóm cá nói. Cá nói từ. Đăng thai mua là hai đấy mà chết là sạp. Đăng tế, đăng đặc sạp. Dương lương ưu ti ho rương cử thân nạ trà cho mùi. Bà. Mày lục chạy. Chuôn cá bác bò miên cá thuê và hai mình prong bởi giặt. Hả? Nâng. Dương bác bò khăn ông plâu lương plâu cổ xuống công tòa bái sấp cao sấp mà rồi ấy hay. Miên cá prong bởi giặt ấy cơ lắm. Chuẩn cá là bươn lươn chứ lại bác tu xa mà selfie ọt miền nơi nâng sẵn lăng mươi ta tam đoàn phá lâu đi. Bác con ngọt. Rồi chá cái đáy đi vì ọt nâng cắn cho cô chốt việc lại cháy mũi ai cực nạ. À lâu miền khmau cho trăm dân cắt cái đây ở hai màu. À lâu ngày nâng miền khmau nhạc lá hàm ạ. Bạn. Nhâm. Lục dung bán anh tới nhông nâu pin ạ. Lục dung riêng. À nật nẹ slap. Còn tay mà đang thả thương mấy chết tao bật tôi dùm mà riêng dùm là ưu thà dùm mà riêng nâng bà mọc phát chì vật. Dùm mà riêng mình đang rương ấy. Chôm. Khám ơi ta. Nâng sạc ngọp anh nâng ạ. Dạ xua mơ tham mưu là hết ấy bàn xa lạp. Lục dùm rạch. Xua nà môn. Mau thắng này. Bà. Mưu là hết ấy bàn xa lạp. Ở đó tầng hào. Chân vậy tha. Bộ vọt nhóm cả nhóm nó mà nu. Cứ nhóm chứ mà nu cho chặt thư ca nghe. Nè. Ê mà nhóm thư ca nghe cứ nhóm thư, tại nhóm ọt thư cứ nhóm tùm nê mòn. À, đã ọt thư thì bị tùm nê. Hay chẳng vậy tha. Bùn bộ nhóm về cho món cứu chuyện nạc sẵn lanh ca kết cứu sốc của phiếp chứ chùm bò. Ừ, anh đang lò. Ní chẳng vậy tha khai năng dân đăng hơi. Phliêng phle. Viết đọ nơi sổ bọ con lan thơ lốc ấy. Phua chứ mấy bà con tới chỉ mục lá nó mục rôn chìm. Cả ta thằng ổn nâng chồng dây tha. Bùi bố xong bát mình ôi con chạy đi cao mông tới tức biên đặt thằng nam chồng mông cho lụa thằng nam trông trâu. Ô sao có phiếp chứ chồng bỏ. Tôi bây giờ chồng khai chỉ không ai cả đời. Cái nhà ở xa mà thằng miên pi nè tiện ngọp ạ. Pi nè tiện ngọp. Bà, tự do ấy. Tự do mà ai mà. Nhâm. Nhâm chồng bán chồng lại khai tha mua là hai đây bà mà sạp. Con chiếm chứ. Hả? Con chiếm. Cho mình tha riêng rồi tha bằng ca. Ca pia bà lò. Ồ, chẳng dây tha khá nhóm bị ngọp môn bằng ca tiền. Ê, đó bị ngọp hơi chẳng thấy nhóm bạp nó bị chứ bằng ca mũi. Đó chỉ xa mũi đó mà nó tưởng ốc cầm ốc. Ồ, nè, nè, nơi ru hả? Nơi ru, nơi ru. Ôi, ôi, kịp rộng bởi nhát á. Nè, tù thương ngôn nè nè. Ôi, anh mau tới ấy nè. Ôi, khá chà. Bọn, bọn nhóm mau tới. Ồ, đó là dùm riêng, mình group dùm riêng. Ôi, khá mau. Mọi nâng mua là hết ấy bàn sạp, hả? Dùm mà bà mà lạp mai áo anh. Ổt đăng không? Nhí, ổt đăng. Anh mơ tam bài sắp bốc kịp hòa phriết. À mấy bạn chưa sắp lạp mai áo anh. Nhóm mặt bạn lạp ấy quạt đi. Bốn nhóm à. Quạt. Sẽ lại ổt đăng nơi múc dung mà riêng. Bà sẽ lại của họ nâng biến tựa càng thương à. Quạt nâng. Chỗ nè. Hù là hai đây bạn chưa. Mặt đai miên côn ở bốc miên côn. Bà chưa miên cầm đất tôi sắp lạp. Quạt á. Ổt lạp ra mai áo nhóm nó ruông ngộp là nhóm à. À m thầy chẳng nay ngọt vì sao ấy đây chứ? À mấy bạn chứ, nè, xâm lạp tôi chứ ngọt bình.
ลืมสำหรับไม่เอาเองใจใจดอนไอ้เมียนสัตว์สวาช่วยอ๋อสัตว์สวาช่วยช่วยจังทางน้องจังเมียนกับนัดปนต้องจอมสำหรับแบบปุ่งกันไอ้คนไอ้น้องน้องน้องกอดใจใจดอนตรึกคุณไอ้สลับเบิ้งไงกอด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 ลงเงิดกอดเงิดตั้งเอตั้งไม่ดับไปจังตื้อยมฮอดเป๊กยมเอากอดเยอะเตอร์บ่เจ้าเฮ้ยยมมาดิยมมาตุ้ดยมมาบ้าตุ้ดนี่งุนนะអញខ្ញុំទៅវិញមិនបំរើគុណសងគុណទេបែរជាមានកំណត់ខុសចង់សម្លាប់ឪពុកម្ដាយខ្លួនឯងមនុស្សនេះត្រូវធ្លាក់ទរណកម្មធ្ងន់យកទៅដាក់ម៉ានជួនអត់ទេខ្ញុំរៀងហើយលោកខ្ញុំបាញ់ខ្ញុំជួនម៉ានជួនជួនហងគុក19ជួន19ជួនបងសុំពធមួយជួនណាបងអត់មានធួរខ្ញុំទៅណាលោកខ្ញុំរៀងខ្ញុំអត់ទេនោះអាក្រក់ទៅនេះជួនទី1អានេះជួនទី19មកខ្ញុំមានអាក្រក់ណាក៏ខ្ញុំខូចដល់ហើយលឿនឡើងចឹងខ្ញុំទៅជាប់19ជាន់19ជាន់ខែមកជាន់ទីនេះហើយគេថាថាលោកខ្ញុំរៀងចាំមួយនេះទៅណាណាណាឡាការមកឯងទៅរកបន្ទប់ជាន់ជាន់តាមរៀងខ្លួនខ្ញុំមកទៅឲ្យមកថងមកឡាឡាការនេះចឹងបានថាយើងជាអ្នកកាត់ក្តីធ្វើមិនអយុត្តិធម៌មនុស្សនឹងសំចប់ទោះបែបហ្នឹងមែនទេបាទអាបើមែនល្អចឹងសន្មតថាចប់សូមអរគុណបាទរាល់កំហុសឆ្គង